ជាការប៉ុណ្ណោះនៅក្នុងសាសនាអ៊ីស្លាមហាមឃាត់អ្នកអ៊ីស្លាមអំពីការលក់ដូរឈាមមិនថាឈាមនោះជាឈាមរបស់មនុស្សឬក៏ជាឈាមរបស់សត្វនោះទេគឺត្រូវបានហាមឃាត់អំពីការលក់ដូរនៅក្នុងសាសនាអ៊ីស្លាមគឺហាមឃាត់ទាំងអ្នកលក់ហើយហាមឃាត់ដូចគ្នាទាំងអ្នកទិញនៅក្នុងហាឌីសមួយដែលរាយការណ៍ដោយអ៊ីម៉ាមអល់បូខារីអាប៊ូយូហៃហ្វារ៉ាឌីយ៉ាឡាហ៊ូអាន់ហូបានមានប្រសាសន៍ថាអ៊ីនណារ៉ាស៊ូលឡាហ៍សល្លឡាហ៍អាឡៃហ៊ីវសល្លាមណាហាអាន់សាមរិដដាំមានថាប៉ះប្រកណ្ណារ៉ាស៊ូលឡាហ៍សល្លឡាហ៍អាឡៃហ៊ីវសល្លាមហាមឃាត់អំពីកំរៃដែលបានមកអំពីឈាមអល់ហាហ្វីសអ៊ីប៊ិនហាជាររ៉ាហ៊ីមអល់ឡោះនៅក្នុងគីតាបហ្វាតហ៊ុលបារីក៏បានបកស្រាយថាអល់មូរ៉ាឌូតាហ្រីមបៃអ៊ីដដាំគមាហារ៉ាមបៃអល់មៃតាវលខិនស៊ីរវ៉ហ៊ូហារ៉ាមអ៊ីជម៉ាអានعني بيع الدم واخذ ثمنه انتهى كلامه رحمه الله من اتى التنير របស់វាគឺហាមឃាត់អំពីការលក់ដូរឈាមដោយដែលគេហាមឃាត់អំពីការលក់ដូរសាសពសាទហើយនឹងសាច់ជ្រូកដូចគ្នាវាគឺត្រូវបានហាមឃាត់ដោយការឯកភាពរបស់សាសនាវិទូអ៊ីស្លាមក៏សំដៅលើការហាមឃាត់អំពីការលក់ឈាមហើយនឹងទទួលកម្រៃអំពីការលក់ដូរឈាមនេះគឺជាប្រសាសន៍របស់ Hafiz Ibn Hajar នៅក្នុងគីតាប Fath al-Bari ហើយដូច្នេះអ្នកអ៊ីស្លាមដែលក៏ដល់សម្លេះសត្វដូចជាសត្វគោឬក៏សត្វមាន់ហើយក៏ត្រងយកឈាមនោះដើម្បីលក់ដើម្បីយកកម្រៃនេះគឺជាទង្វើដែលត្រូវបានហាមឃាត់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងព្រោះឈាមគឺជាប្រការនយេសដល់ឯកភាពអ៊ុលម៉ាហើយកម្រៃដែលបានមកអំពីការលក់ដូរនោះក៏ត្រូវបានហាមឃាត់ដូចគ្នាដូចគ្នាដែរបងប្អូនខ្លះដែលគាត់លក់ឈាមរបស់គាត់ឧទាហរណ៍អ្នកក្រីក្រខ្លះដែលគាត់បូមឈាមខ្លួនឯងដើម្បីយកទៅលក់ករណីនេះក៏ត្រូវបានហាមឃាត់ដូចគ្នានៅក្នុងសាសនាអ៊ីស្លាមសូម្បីតែឈាមមនុស្សក៏មិនអាចលក់ដូរបានដូចគ្នានៅក្នុងករណីដែលអ្នកជំងឺដែលគាត់ត្រូវការឈាមបន្តករណីនេះគឺនៅក្នុងអ៊ីស្លាមជំរុញឲ្យគាត់រកអ្នកដែលបរិច្ចាគប្រសិនបើមានគឺគាត់ចាំបាច់ត្រូវតែរកអ្នកដែលបរិច្ចាគឈាមដោយស្ម័គ្រចិត្តហើយនៅក្នុងករណីចាំបាច់ដែលគ្មានអ្នកបរិច្ចាគហើយគាត់គ្មានវិធីផ្សេងដើម្បីទទួលបានឈាមក្រៅពីការទិញនោះករណីនេះគឺនៅក្នុងសាសនាអ៊ីស្លាមអនុញ្ញាតដោយសារភាពចាំបាច់ប៉ុន្តែនៅក្នុងករណីធម្មតាគឺគាត់មិនអាចទិញឈាមបានទេហើយដូចគ្នាដែរអ្នកលក់គឺត្រូវបានហាមឃាត់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងគឺមិនអោយលក់នោះទេនៅពេលដែលបងប្អូនរបស់គាត់មានតម្រូវការជាមួយឈាមនៅក្នុងសាសនាអ៊ីស្លាមជំរុញឲ្យគាត់ទៅបរិច្ចាគព្រោះវាជាទង្វើល្អដែលជួយសង្គ្រោះអ្នកដទៃនៅក្នុងខណៈពេលដែលគាត់កំពុងតែមានបញ្ហាវាជាទង្វើល្អធំធេងមួយនៅក្នុងសាសនាអ៊ីស្លាមចំណែកការយកកម្រៃអំពីការបរិច្ចាគនោះគឺត្រូវបានហាមឃាត់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងសល្លឡាហ៍អាឡានាប៊ីណាមុហាំម៉ាត់អាឡាអាលីហ៊ីវ៉ាសហ្បីហ៊ីអជម៉ាអ៊ីន